យើងអាចធ្វើការ modify នៅពីលើ landscape graph ដូចករណីនៅក្នុង scene របស់យើង landscape graph គឺបានបើកនៅពេលដែលយើងបិទ scene របស់យើងគឺមានលក្ខណៈបែបនេះនៅក្នុង landscape graph យើងអាច modify ដូចជា graph size graph height ហើយនិង graph awareness យើងឃើញ effect របស់វាអាចនិយាយបានថាជា randomize កន្លែងខ្លះធំកន្លែងខ្លះវែងកន្លែងខ្លះខ្លីយើងក៏អាច add asset មួយចំនួនបន្ថែមពីលើ landscape graph ដោយ click នៅលើ icon នេះយើងហៅថា scatter យើងមានដូចជាប្រភេទផ្កាក៏ដូចជាថ្មយើងមាន option 3ដូចគ្នា size random size split យើងឃើញ parameter របស់វាគឺ store នៅលើ element មួយ split គឺនឹងធ្វើឲ្យ object របស់យើង blend ចូលជាមួយនឹង grass